សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Little Website ជាថ្មីម្ដងទៀតហើយអូខេហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំនៅថ្ងៃនេះដែរគឺខ្ញុំមកប្រាប់អ្នកទាំងអស់គ្នានៅរបៀបយក Skin Free អញ្ចឹងថ្ងៃនេះគឺជាថ្ងៃទី25ហើយដែលយើងអាចទទួលបាន Skin Free អ្នកទាំងអស់គ្នាឥឡូវយើងចូលមកកន្លែង Event មកដើម្បីមើល Skin ដែលគេ Free ឲ្យយើងនៅត្រង់កន្លែងពាក្យនេះអ្នកទាំងអស់គ្នាឥឡូវខ្ញុំរកមើលពាក្យនោះសិននៅខាងក្រោមនេះអញ្ចឹងនៅត្រង់កន្លែងនេះគឺនៅពេលដែលយើងចូលមកដំបូងអ្នកទាំងអស់គ្នានឹងឃើញបែបនេះវានឹងមាន Skin 4ឲ្យអ្នកទាំងអស់គ្នាធ្វើការជ្រើសរើសអញ្ចឹង skin 4ហ្នឹងគឺអ្នកទាំងអស់គ្នាអាចធ្វើការជ្រើសរើសបានតែមួយទេដែលគេ free ឲ្យយើងហ្នឹងគឺគេអាចអញ្ចឹង skin ហ្នឹងគឺគេអាច free ឲ្យយើងបានតែមួយទេអ្នកទាំងអស់គ្នាក្នុងចំណោម4ហ្នឹងអ្នកទាំងអស់គ្នាគ្រាន់តែចុច select ទៅលើវាចេះមកអូខេ sorry ខ្ញុំចុចច្រឡំគឺយើងចុចកន្លែងពាក្យខ្លាមអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចុចពាក្យខ្លាមលើវាចឹងទៅគឺវានឹងចូលមកត្រង់កន្លែងនេះដើម្បីឲ្យអ្នកទាំងអស់គ្នាធ្វើការបំពេញ mission វាដើម្បីអាចទទួលបាននៅ skin ហ្នឹងអញ្ចឹងទី1យើងគ្រាន់តែបើកហ្គេមមកធម្មតាមកអ្នកទាំងអស់គ្នានឹងអាចធ្វើការបាននៅមីសិនទី1ដោះសោទី1ហើយយើងអាចខ្លាមយកបានអាទី2អ្នកទាំងអស់គ្នាធ្វើការលេងវគ្គរ៉ែង Classic ជាធម្មតាអ្នកទាំងអស់គ្នាចាញ់ក៏បានឈ្នះក៏បានវាអត់សំខាន់ទេហើយទី3អ្នកទាំងអស់គ្នាត្រូវធ្វើការលេងជាមួយ Friend អ្នកទាំងអស់គ្នា Classic ក៏បានរ៉ែងក៏បានដែរអ្នកទាំងអស់គ្នាអញ្ចឹងអាវគ្គហ្នឹងគឺយើងអាវគ្គហ្នឹងគេតម្រូវឲ្យអ្នកទាំងអស់គ្នាធ្វើការលេងឲ្យឈ្នះទៅអាចបំពេញបានហើយនៅត្រង់ទី3អ្នកទាំងអស់គ្នាធ្វើការលេងតឯងក៏បានដែរសំខាន់ឲ្យអ្នកទាំងអស់គ្នានឹងលេងឈ្នះចំនួន3វគ្គអូខេអញ្ចឹងការយក skin free ហ្នឹងគឺមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នានៅក្នុង event មួយនេះអញ្ចឹងនៅកន្លែងមួយទៀតកន្លែងអាំងប៉ាវរបស់យើងជួយខ្ញុំចូលទៅអាំងប៉ាវសិនអូខេហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងនៅត្រង់កន្លែងនេះគឺជាអាំងប៉ាវរបស់យើងឥឡូវខ្ញុំចុចខ្លាមនេះមួយទៀតមកដើម្បីទទួលយកអាំងប៉ាវនៅក្នុងរបស់ហ្នឹងគឺយើងអាចទទួលបានអីគេខ្ញុំមិនដឹងដែរទេឥឡូវខ្ញុំចុចបើកបងប្អូនគ្នាមកអូខេអញ្ចឹងឥឡូវវាពងតាធ្លាក់មកអ្នកបងប្អូនគ្នាគឺជាកាត M អូខេអ្នកបងប្អូនគ្នាខ្ញុំទទួលបានកាត M ត្រឹមតែ20ទេនិយាយទៅនៅត្រង់កន្លែងហ្នឹងពេលដែរអ្នកបងប្អូនគ្នាទទួលអាកន្លែងនេះអាកន្លែង process នេះគេឲ្យយើងបំពេញ mission ហ្នឹងពេលដែរអ្នកបងប្អូនគ្នាធ្វើបានច្រើនកាត M ហ្នឹងអ្នកបងប្អូនគ្នាទទួលបានកាន់តែច្រើនហ្នឹងឯងអូខេអញ្ចឹងអានឹងវាអត់សំខាន់ទេសំខាន់ជាងគេនៅត្រង់កន្លែង play នេះអ្នកទាំងអស់គ្នាកន្លែង event play នេះគឺយើងអាចទទួលបាននៅ skin free skin mati តែលក្ខណៈ draw វាភាគតិចតែថាយើងអាចចាប់បានហ្នឹងអញ្ចឹងបើសិនជាយើងអាចធ្វើបានលុះត្រាតែយើងចំណាយលុយខ្លះដើម្បីទិញអារូប play នេះដើម្បីយកមកបវលវាអូខេហ្នឹងហើយអញ្ចឹងដើម្បីបវលវា free អ្នកទាំងអស់គ្នាដំបូងគឺយើងធ្វើការនេះ log in កាក់បើ game មកធម្មតាមកគឺយើងនឹងទទួលបានplay យ៉ាងមួយហើយទី2គេឲ្យយើង share ចូលទៅកាន់ game អញ្ចឹងអ្នកទាំងអស់គ្នា sorry អ្នកទាំងអស់គ្នាអញ្ចឹងគេឲ្យយើង share ទៅកាន់ Facebook យើងគ្រាន់តែ share វាចូលទៅកាន់ Facebook ទៅអ្នកទាំងអស់គ្នានឹងទទួលបាន2 play អារូប play ហ្នឹងគឺទទួលបាន2ហើយទី3អ្នកទាំងអស់គ្នាធ្វើការលេងជាមួយនឹងនិយាយទៅលេង solo ទេតែយើងត្រូវធ្វើលើកតែយើងតម្រូវឲ្យលេងឈ្នះទៅគេឲ្យអារូប play ហ្នឹងមកយើងអញ្ចឹងរូប play ហ្នឹងគេឲ្យយើង2ដែរកន្លែងទី3ហ្នឹងអូខេអញ្ចឹងនៅកន្លែងទី4ហ្នឹងយើងធ្វើការលេងវគ្គ Classic ឬ Rank ដើម្បីទទួលបាននៅអារូប play ហ្នឹង3អញ្ចឹងយើងត្រូវបំពេញ3ដងដែរអ្នកទាំងអស់គ្នាអាកន្លែងនេះយើងត្រូវធ្វើការលេង3ដងវគ្គ Classic ឲ្យគ្រប់ចំនួន3ដងទើបយើងអាចទទួលបានហើយសម្រាប់ការបង្វិលចាប់យក skin វិញគឺអ្នកទាំងអស់គ្នាបង្វិលមកអាកន្លែង Advanced Pro ទើបអ្នកទាំងអស់គ្នាអាចទទួលបាននៅ skin មិនមានឱកាសយក skin និយាយទៅខ្ញុំអត់ទីនេះឲ្យអ្នកទាំងអស់គ្នាទេថាអាចទទួលបាន skin ហ្នឹងគ្រាន់តែថាអ្នកទាំងអស់គ្នាមកចង់ចាប់យកកន្លែង skin ហ្នឹងគឺអ្នកទាំងអស់គ្នាចូលកន្លែងប្រវល់ម្ដង6កន្លែង advanced draw ហ្នឹងកន្លែង normal draw ហ្នឹងគឺយើងប្រវល់បានតែរបស់នៅខាងលើនេះឯងអានៅខាងក្រៅវងនេះអាមានដូចជា card experience card bow coin card hero អីហ្នឹងអ្នកទាំងអស់គ្នាគឺអ្នកទាំងអស់គ្នាបានតែហ្នឹងទេអញ្ចឹងដើម្បីចង់ប្រវល់ចាប់យក skin ហ្នឹងគឺយើងត្រូវបង្វល់នៅកន្លែង advanced draw ដោយខ្ញុំនិយាយចឹងគឺអ្នកទាំងអស់គ្នាត្រូវប្រវល់នៅកន្លែងហ្នឹងទើបអាចចាប់ skin បានអូខេអញ្ចឹងដើម្បីទទួលបាន playing ទៀតអ្នកទាំងអស់គ្នាចុចនៅកន្លែង menu search នេះចាំខ្ញុំដាក់រង្វង់ឲ្យអ្នកទាំងអស់គ្នាមើលនៅត្រង់កន្លែង menu search នេះនៅពេលដែលយើងចុចទៅគឺយើងនឹងទទួលបានរូប playing នេះអ្នកទាំងអស់គ្នាគឺយើងទទួលបាន playing party shot អញ្ចឹងយើងទទួលបានអានឹង2ដែរនិយាយទៅគេឲ្យយើងអាហ្នឹងគឺវាមាន9អ្នកទាំងអស់គ្នាគេឲ្យយើង9សម្រាប់ធ្វើការត
ទុកយកមកបវលអាអស់ណាអញ្ចឹងគេឲ្យយើង free បវលបានត្រឹមតែម្ដងទេហើយសម្រាប់យើងបើចាប់បន្តមក skin អញ្ចឹងយើងចង់បាននៅ skin មកទីហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវធ្វើការចំណាយលុយខ្លះទៅដើម្បីទិញអាកន្លែងហ្នឹងដើម្បីទិញរូបភ្លេងហ្នឹងយកមក draw វាកន្លែងហ្នឹងបើសិនជាយើងចំណាយលុយទៅភាគច្រើននឹងបានអ្នកទាំងអស់គ្នាតែបើយើងអត់ចំណាយលុយទេគឺភាគតិចណានិយាយទៅមិនភាគតិចគឺភាគរយតិចខ្លាំងមែនតើណថាអាចទទួលបាន skin ហ្នឹងព្រោះហ្គេមគេមិនចេះតែឲ្យយើង free ងាយងាយទេអ្នកទាំងអស់គ្នាអូខេហ្នឹងហើយអញ្ចឹងការយក skin របស់ខ្ញុំនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនឹងវីដេអូនេះកុំភ្លេចជួយចុច like ហើយ subscribe ដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាយបាយ